មកហើយ team យើង team យើងមកហើយអ្នកអឺគិតថាម៉ាលីផឹកកាហ្វេនេះទៅពូត្រូចេញហើយវីដេអូហ្នឹងហើយដែរអ្នកទាំងអស់គ្នាម៉ាលីមិនងំណាអ្នកទាំងអស់គ្នាគិតដូចខ្ញុំអត់ហើយអឺនិយាយទៅអាជីគេហ្នឹងគឺខូចមែនតើអ្នកទាំងអស់គ្នាគឺចង់ឲ្យអាឆាយហ្នឹងទៅចេញប្រតិបត្តិការមួយម៉ាលីអញ្ចឹងណាហើយមានអីម៉ាលីដឹងខ្លួនព្រោះឯម៉ាលីមានបានផឹកកាហ្វេហ្នឹងណា អញ្ចឹងអ្នកដែលទន្ទឹមរង់ចាំភាកដែលចេញថ្ងៃហ្នឹងគឺអឺមានអារម្មណ៍ថាអត់សូវតានតឹងទេដោយសារតែម៉ាលីបានផឹកកាហ្វេហ្នឹងហើយឥឡូវកាន់តាពិសេសទៀតហើយគឺភាកក្រោយនេះគឺអឺម៉ាលីនឹងដឹងពីអាជីអ្វីពេលចុងបញ្ចប់នៃវីដេអូមួយហ្នឹងគឺអឺម៉ាលីគឺបានឃើញអាជីរកគូចោលនោះអញ្ចឹងប្រហែលជាភាកក្រោយនេះ ឬក៏គិតថាតែពីរភាគអីទៀតទេគឺរឿងស្នេហ៍ប្រែបេះដូងហ្នឹងគឺអាចនឹងចប់ហើយអ្នកទាំងគ្នាក្នុងនេះគិតដូចខ្ញុំអត់ហើយភាគក្រោយហ្នឹងគឺកាន់តែល្អមើលហើយប៉ុន្តែអ្វីដែលចម្លែកនោះគឺប្រូវិតយើងគឺនៅតែល្ងងដែរបាទគឺមកដដែលតែម្ដងហ្នឹងហើយអ្នកទាំងអស់គ្នាអញ្ចឹងអ្នកទាំងអស់គ្នាអាចទៅ check មើលបានពូត្រូក៏បានផុសហើយខ្ញុំបានមើលចប់មុនហ្នឹងដែរអញ្ចឹងអរគុណអ្នកទាំងអស់គ្នាបើពេញចិត្តវីដេអូនេះកុំភ្លេចចុច like ម្នាក់មួយផងហើយនិង subscribe ម្នាក់មួយផង bye bye.